ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងមកកានេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថានេះគឺជាអ្វីដែលអ្នកត្រូវការពីក្រុមជំនុំព្រះគម្ពីរម៉ាឡាគីជំពូក3ខ16ពេលនោះអស់អ្នកដែលគោរពកោតខ្លាចព្រះម្ចាស់ពិភាក្សាគ្នាទៅវិញទៅមកព្រះម្ចាស់ទ្រង់ព្រះសណ្ដាប់ហើយយកព្រះហឫទ័យទុកដាក់នឹងពាក្យសម្ដីរបស់ពួកគេព្រះគម្ពីរម៉ាឡាគីជំពូក3ខ16ព្រៃមិនអ្នកស្ដាប់ជាទីមេត្រីតើលោកអ្នកធ្លាប់មានអារម្មណ៍ថាអ្នកជាមនុស្សចម្លែកដែរឬទេអ្នកត្រូវចូលរួមក្នុងការប្រជុំបែបវិជ្ជាជីវៈឬចូលរួមក្នុងអ្វីមួយដែលអ្នកមានអារម្មណ៍ថាអ្នកគួរតែចូលរួមប៉ុន្តែអ្នកមិនអាចធ្វើបានហើយក៏ត្រូវតែទៅចូលរួមអ្នកដទៃគេឈរជជែកគ្នាសើចសប្បាយហើយនិយាយឆ្លើយឆ្លងគ្នាប៉ុន្តែអ្នកបែរជាឈរនៅខាងគៀនបន្ទប់ឬក៏ឆ្ងាយពីគេពីឯងនឹងមានអារម្មណ៍មិនសប្បាយចិត្តហើយគិតតែម្យ៉ាងគត់គឺចង់ចេញពីបន្ទប់នោះកន្លែងនោះអ្វីដែលអ្នកចង់ធ្វើគឺចេញឲ្យបានកាន់តែឆាប់កាន់តែល្អថាតើលោកអ្នកធ្លាប់ជួបស្ថានភាពនេះដែរឬទេបាទនោះជាអារម្មណ៍តបប្រមោះដូចគ្នាដែលនាំឲ្យមនុស្សខ្លះនៅខាងក្រៅក្រុមជំនុំពួកគេជាមនុស្សឯកាទាំងគិតថាខ្លួនគេមិនចូលចំណោមគេឯងប៉ុន្តែគេពិតជាត្រូវការមានទំនាក់ទំនងជាមួយព្រះជាម្ចាស់និងមនុស្សស្មោះត្រង់ដទៃទៀតដែលមានអារម្មណ៍ភ័យខ្លាចអារម្មណ៍តបប្រមោះក្តីសុបិននិងក្តីសង្ឃឹមដោយដែលគេមានដែរលោកលូកាដែលជាបុគ្គលម្នាក់ដ៏សំខាន់នៃគ្រិស្តសាសនានៅសតវត្សទី1មានប្រសាសន៍ថាអ្នកជឿព្យាយាមស្ដាប់សម្ដីបង្រៀនរបស់ក្រុមសាវករួមរស់ជាមួយគ្នាជាបងប្អូនធ្វើពិធីកាច់នំប៉័ងនិងព្យាយាមអធិដ្ឋានព្រះគម្ពីរកិច្ចការជំពូក2ខ42នៅក្នុងខគម្ពីរនេះបានបង្ហាញនូវធាតុដ៏សំខាន់ចំនួន4គឺគោលលទ្ធិបានន័យថាសេចក្តីបង្រៀនស្របតាមបទគម្ពីរមួយទៀតការរួមប្រកបគ្នាគឺជាការមានអន្តរកម្មគឺជាការសន្ទនាសាសងគ្នាជាមួយអ្នកជឿផ្សេងទៀតហើយពិធីកាច់អំប៉ាំងគឺជាពិធីលៀងព្រះអម្ចាស់ចុងក្រោយគឺការអធិដ្ឋានដោយទូសូមព្រះជាម្ចាស់សម្រាប់តម្រូវការរបស់គេការការពាររបស់ទ្រង់និងគោលបំណងរបស់ទ្រង់សំណួរសួរថាតើក្រុមជំនុំមិនបានថែរក្សាចំណុចទាំងនេះឬក្រុមជំនុំខ្លះមានប៉ុន្តែក្រុមជំនុំខ្លះទៀតកំពុងតែស្វែងរកនៅក្នុងចំណោមក្រុមជំនុំទាំងនោះមានមនុស្សមួយចំនួនដែលបានបោះបង់ចោលក្រុមជំនុំបែបប្រពៃនេះហើយបែរទៅជ្រើសយកក្រុមជំនុំខ្នាតតូចដូចជាក្រុមតូចឬក្រុមជំនុំតាមផ្ទះជាក្រុមមួយដែលមនុស្សមកពីគ្រប់កន្លែងជួបជុំគ្នានៅតាមផ្ទះដ៏កក់ក្ដៅហើយអនុវត្តតាមជំនឿរបស់គេពួកគេទាំងនេះមិនស្ថិតនៅក្នុងប្រទេសកូម៉ានីឬប្រទេសកាន់សាសនាអ៊ីស្លាមឡើយប៉ុន្តែនៅក្នុងតំបន់តាមទីក្រុងធំៗពួកគេបានជិះម៉ូតូឬក៏បើកកាត់អាគារក្រុមជំនុំដែលជាកន្លែងដែលធ្លាប់តែកក់ក្ដៅដែលគេស្រឡាញ់ដែលគេធ្លាប់ហៅថានេះជាក្រុមជំនុំរបស់ខ្ញុំជាក្រុមជំនុំដែលខ្ញុំចូលរួមសមាជិកមួយដែលក្រុមជំនុំបែបប្រពៃណីជាច្រើនមិនមានគឺជាការប្រកបគ្នាពាក្យជាភាសាក្រិកគឺ koinonia ដែលជានិច្ចកាលត្រូវបានបកប្រែថាការប្រកបគ្នាត្រូវបានប្រើប្រាស់នៅក្នុង3របៀបនៅក្នុងសតវត្សទី1ពិតមែនហើយអត្តន័យបែបប្រពៃណីទី1នៃពាក្យនេះគឺជាការមានអន្តរកម្មផ្ទាល់ខ្លួនគឺជាការសន្ទនាឆ្លើយឆ្លងផ្ទាល់ខ្លួនប៉ុន្តែពាក្យដដែលនេះត្រូវបានប្រើសម្រាប់ភាពស្និទ្ធស្នាល
នៅក្នុងទំនាក់ទំនងអាពាហ៍ពិពាហ៍នៅពេលដែលមនុស្សពីរនាក់បានដាក់ចិត្តដាក់កាយនៅជាមួយគ្នាគ្រូគង្វាលសាអង់គ្លេសម្នាក់ឈ្មោះ Campbell Morgan បានសរសេរថាបទបញ្ញត្តិដែលយើងប្រងើយកន្តើយបំផុតគឺជាបទបញ្ញត្តិអំពីការប្រកបគ្នាវាខ្លាចជារឿងមួយដ៏លំបាកសម្រាប់គ្រីស្ទបរិស័ទនៅក្នុងការនិយាយអំពីរឿងរ៉ាវព្រះគ្រីស្ទទៅកាន់គ្នាទៅវិញទៅមកពួកគេជួបជុំគ្នានៅក្នុងជីវិតធម្មតាហើយគេនិយាយអំពីអ្វីៗគ្រប់យ៉ាងលើកលែងតែរឿងរ៉ាវដ៏ស៊ីជម្រៅបំផុតនៃជីវិតខាងវិញ្ញាណរបស់គេពួកគេមិនធ្លាប់រៀនអំពីរបៀបជួយគ្នាក្នុងជីវិតខាងវិញ្ញាណនៅក្នុងការសន្ទនារបស់គេឡើយព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់ក្រោយពេលមានប្រជញ្ញៈរស់ឡើងវិញនៅក្នុងរយៈពេល40ថ្ងៃដែលព្រះយេស៊ូវបានគង់នៅលើផែនដីមុនពេលទ្រង់យាងឡើងទៅឋានសួគ៌ទ្រង់បានមានការរួមប្រកបនិងបរិភោគអាហារជាមួយសិស្សរបស់ទ្រង់បើលោកអ្នកទៅក្រុមជំនុំហើយមានអារម្មណ៍ថាដូចជាមនុស្សចម្លែកដូចខ្ញុំបានពណ៌នានៅខាងដើមនៃមេរៀនខ្ញុំសូមស្នើឡើងថាលោកអ្នកគួរតែចាប់ផ្ដើមស្វែងរកក្រុមណាដែលលោកអ្នកអាចចូលរួមថ្វាយបង្គំបដិញ្ញានិងរួមប្រកបហើយចម្រើនឡើងនៅក្នុងព្រះគុណនិងចំណេះដឹងអំពីព្រះយេស៊ូវគ្រីស្ទនោះជាផ្នែកមួយនៃអ្វីដែលព្រះជាម្ចាស់មានគោលបំណងសម្រាប់អ្នកក្នុងនាមលោកអ្នកជាកូនរបស់ព្រះជាទីបញ្ចប់ព្រះជាម្ចាស់បានបង្កើតយើងមកដោយមានសេចក្តីត្រូវការចង់បានការរួមប្រកបទាំងជាមួយមនុស្សដទៃនិងជាមួយទ្រង់ផងដែរសូមចាំថានៅពេលល្ងាចដ៏ត្រជាក់ព្រះជាម្ចាស់បានយាងមករួមប្រកបជាមួយលោកអាដាមដែលបានលាក់ខ្លួនពីព្រះបិតាព្រះជាម្ចាស់មិនគ្រាន់តែដាក់តម្រូវការសម្រាប់ការរួមប្រកបនៅក្នុងជីវិតរបស់យើងប៉ុណ្ណោះទេប៉ុន្តែទ្រង់បានរៀបចំនូវដំណោះស្រាយសម្រាប់តម្រូវការនោះផងដែរហើយដំណោះស្រាយនោះគឺជាការមានទំនាក់ទំនងជាមួយគ្នានិងជាមួយព្រះបិតារបស់យើងដែលគង់នៅឋានសួគ៌សូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរកិច្ចការជំពូកទី2ពីខ42ដល់ខ47អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org